សូមពងម៉ែបងប្អូនជួយគ្រប់គ្រងវីដេអូកម្រនេះផងនេះជាសកម្មភាពរបស់លោកអ៊ំគាត់ជួស្រែហើយគាត់រស់ដើម្បីដាំដំណាំហើយអធិស្ឋានបងប្អូនថ្ងៃនេះខ្ញុំមិនទាន់ជាសះស្បើយទេគាត់តែចង់និយាយកុំឲ្យស្ងាត់លាយជាមួយនឹងទេសភាពខែប្រាំងហើយនឹងទេសភាពពេលព្រឹកហើយនេះជាសកម្មភាពរបស់អង្គប្រុសគាត់រស់ដើម្បីដាំដំណាំពោតល្ងហើយស្រូវអីបងប្អូនតែនេះអត់ទាន់ដល់ខែស្ទូងទេនៅវាយជាមួយខែទៀតដល់ហើយបងឥឡូវយើងចិត្តចូលឆ្នាំហើយអធិស្ឋានបងប្អូនណាសម្រាប់ការនិយាយបងប្អូនដឹងហើយអ្នកជំងឺនិយាយទៅដូចជាពិបាកស្ដាប់តែគាត់ថាគោលដៅរបស់ខ្ញុំគឺខ្ញុំចង់ចែកម្លែកនៅវីដេអូប្លែកវីដេអូកម្រជូនដល់បងប្អូនបានទស្សនាដើម្បីរំលឹកអតីតកាលពីមុនកំសត់ណាបងប្អូនអើយតម្រាំតែបានស្រូវបានកមកហូបបានដំណាំបានអីមកបរិភោគគឺយើងប្រើកម្លាំងខ្លួនឯងហើយនឹងកម្លាំងគោដើម្បីបដូរដើម្បីយកអង្គយកសណ្ដែកពោតល្ងមកបរិភោគតែមកដល់សម័យឥឡូវគឺសបាយសបោងមែនប៉ុន្តែគាត់ថាយើងមានការជាប់ចម្ពាក់បំណងគេខ្លះចឹងទៅហើយមិនថាអីគាត់ថាសម័យឥឡូវនិងសម័យមុនវាខុសគ្នាឆ្ងាយដូចមេឃនឹងដីសម័យមុនមិនជឿនលឿនមិនអីទេគាត់ថាយើងអាចរស់មកស្រួលសម័យមុនគាត់ថាយើងដើរចូលព្រៃនឹងក៏បានអីហូបដែរដើរតាមវាលតាមអីហ្នឹងក៏បានកដោបានសัตว์មកធ្វើមហូបបានដែរបងប្អូនចឹងវីដេអូមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនចូលចិត្តគ្រប់គ្រងវីដេអូរបស់ admin ខ្មែរទាំងអស់គ្នាកុំភ្លេចជួយ share ឲ្យម្នាក់មួយផងបងណាហើយក៏សូមអធិស្ឋានផងដែរសម្រាប់ការអត្ថាធិប្បាយទៅដូចជាពិបាកស្ដាប់ខ្លាំងតែបងប្អូនដោយសារខ្ញុំអត់តន់ជាទេ